បាទសូមជម្រាបសួរដល់លោកអ្នកជាបាទសួរក៏ដូចជាបងប្អូនអ្នកទីបួននៃកម្មវិធីជាទីនៅរលឹកផងដែរបាទថ្ងៃនេះកូនសុខសប្បាយជាទេកូនបាទអរគុណច្រើនចំណែកលោកគ្រូក៏សុខសប្បាយជាធម្មតាដែរបាទអញ្ចឹងក្រោយពីកូនបានសុខសប្បាយចាកូនកុំភ្លេចខ្លួនណាកូនត្រូវតែធ្វើការការពារដោយការលាងដៃនឹងសាប៊ូអាល់កុលជាល្បាយញញុះផងដែរហើយនឹងបានពាក់ម៉ាស់ឲ្យបានត្រឹមត្រូវពេលកូនចេញទៅណាមកណាណាកូនដើម្បីកម្ចាត់ នឹងបង្ការនៅជំងឺកូវីដ-19 ណាដែលប្រទេសយើងឥឡូវកំពុងតែរីករាលដាលយ៉ាងខ្លាំងអញ្ចឹងចូលកូនបានរួមសហការជាមួយនឹងក្រសួងសុខាភិបាលដោយការសម្អាតលើខ្លួនប្រាណនិងអនុវត្តតាមអនុសាសន៍របស់ក្រសួងគឺ3កុំ3ការពារដើម្បីកម្ចាត់វាឲ្យឆាប់អស់ពីពិភពលោករបស់យើងបាទអរគុណច្រើនតាថ្ងៃនេះកូនបានរៀបចំប្រដាប់ប្រដាសិក្សាជាមួយលោកគ្រូហើយទៅណាកូន បាទអរគុណច្រើនអញ្ចឹងកូនគាត់ជាដឹងហើយថាកូនត្រូវមានអ្វីខ្លះដែលកូនត្រូវសិក្សាជាមួយលោកគ្រូប្រចាំថ្ងៃកូនបាទល្អណាស់គឺមានសៀវភៅគោលភាសាខ្មែរថ្នាក់ទី4សៀវភៅសរសេរសៀវភៅលំហាត់សៀវភៅសំណេរព្រៀងក្តារឈួនប៊ិចបន្ទាត់ផងដែរបាទនេះគឺជាសម្ភារៈសិក្សាដែលកូនមិនអាចខ្វះបាននោះទេបាទហើយថ្ងៃនេះដែរកូនលោកគ្រូនឹងលើកយកនៅមេរៀនសំណេរបាទអញ្ចឹងសំណេររបស់យើងថ្ងៃនេះគឺយើងរៀនអំពី បាទអញ្ចឹងការសរសេរគឺសំណេរនៅក្នុងអត្ថបទមេរៀនមេសូតរបស់យើងបាទអញ្ចឹងថ្ងៃនេះ ចំណុចកចូលបំពេញកថាខណ្ឌដោយប្រើនាមបាទអញ្ចឹងកូនស្គាល់នាមមិនកូនបាទអញ្ចឹងនាមនិងគុណនាមឲ្យបានសមស្របបាទអញ្ចឹងគេឲ្យយើងបំពេញពាក្យថាបំពេញកូនយល់ហើយកថាខណ្ឌដោយប្រើនាមនិងគុណនាមឲ្យបានសមស្របអញ្ចឹងកូននឹងស្គាល់ហើយថានាមជាអ្វីគុណនាមជាអ្វីហើយបំពេញកថាខណ្ឌនោះគឺការបំពេញនៅពាក្យដែលខ្វះចន្លោះ ណានៅក្នុងលបាស់មួយណាដែលបញ្ចប់ដោយសញ្ញាខណ្ឌហើយបំពេញវាឲ្យមានអត្ថន័យគ្រប់គ្រាន់ដាប់បានយល់អត្ថន័យណាគេបើពេលនិយាយទៅគេស្ដាប់ដាប់ទៅបានបានមានអត្ថន័យគ្រប់គ្រាន់បាទអញ្ចឹងទីមួយបាទអញ្ចឹងចូលកូនមើលគេថាគ្រាន់តែមកដល់មាត់សមុទ្រភ្លាមខ្យល់អាកាសបាទខ្យល់អាកាសនេះគេដាក់ចុចចុចចុចបាទអញ្ចឹងកន្លែងនេះហើយដែលលោកគ្រូឲ្យកូនបំពេញពាក្យណាដែលជានាមឬគុណនាម ដាក់ទៅក្នុងអាកន្លែងខ្វះខាតនេះបាទអញ្ចឹងពាក្យថាបំពេញគឺយើងសរសេរកន្លែងខ្វះខាតបាទអញ្ចឹងកូនរើសពាក្យណាដែលសមរម្យហើយនឹងជាថ្នាក់ពាក្យវិជ្ជានាមឬគុណនាមដាក់នៅកន្លែងនេះនឹងក្លិនផ្លែកបានបក់មកប៉ះប៉ះហ្នឹងប៉ះឯគេនឹងខ្ញុំបាទប៉ះនឹងខ្ញុំខ្ញុំឃើញផ្ទៃសមុទ្រចុចចុចចុចល្វឹងល្វើយរហូតដល់បាទរហូតដល់កន្លែងនេះណាលោកគ្រូសុំទោសផងរហូតដល់ជើងមេឃ ទូកដោងនេសាទអណ្ដែតយឺតយឺតបាទទិដ្ឋភាពនេះធ្វើឲ្យខ្ញុំរីករាយក្រៃលែងខ្ញុំដើរកាត់ឆ្នេរសមុទ្រយកជើងលេងទឹករលកទឹកសមុទ្រមានពណ៌បាទអញ្ចឹងកូនដឹងថាទឹកសមុទ្រមានពណ៌អីបាទឆ្លោះឃើញខ្សាច់ជួនកាលខ្ញុំឃើញហ្វូងត្រីណាហ្វូងត្រីហ្នឹងយ៉ាងម៉េចហើយគេមានសញ្ញាទោអញ្ចឹងកូនថាហ្វូងត្រីហ្នឹងគឺហ្វូងត្រីយ៉ាងម៉េចហែលរលិញបាទហែលរលិញហ្នឹងបានថាហែលទៅហែលមកណា វាដូចជាហែបុកគ្នាក៏មានដែរហ្នឹងគេហៅថាហែរលិញណាហែទៅហែមកឡើងរវិចពេញពេញផ្ទៃទឹកនោះហៅថាហែរលិញបាទបាទអាចចំណុចខចូលបំពេញវគ្គនៃកំណាបខាងក្រោមបាទសំទោសណាកំណាបខាងក្រោមឲ្យបានត្រឹមត្រូវបាទអញ្ចឹងគេថាទឹកដីកម្ពុជាទីនានាសែនសម្បូរទន្លេស្ទឹងបឹងចុចចុចចុចបាទអញ្ចឹងកូនបំពេញមកថាទន្លេស្ទឹងបឹងហ្នឹងយ៉ាងម៉េចគឺកូនបានអាននៅ មេសូតរបស់យើងកូននឹងយល់ថាតើកូនត្រូវបំពេញអ្វីដាក់3រោគពាក្យជួនណាព្រៃសាគរឈើត្បូងរ៉ែបាទអញ្ចឹងនេះគឺជាបទអ្វីហើយកូនមើលណាអញ្ចឹងកូនបានរៀនរួចហើយអំពីបទកាកតិមួយក្បាស់មានប្រមាណកថាខណ្ឌបទប្រមុខប្រមកិតមានប្រមាណខ្លាអញ្ចឹងកូនស្គាល់ហើយអញ្ចឹងលោកគ្រូដាក់នេះក៏អត់ត្រាប់កូនថាជា ជាបទអ្វីដែរបាទអញ្ចឹងមាន4ក្លៀតាជាបទអ្វីបាទវាលច្បារចំការបាទវាលចុចចុចច្បារចំការផ្ដល់ផលារៀងរាល់រៀងរាល់បាទដូចនេះយើងត្រូវបាទនាំគ្នាចុចចុចចុចបាទនេះគឺជាកំណាតនៃកូនត្រូវតែបំពេញមកហើយសុំទោសដែរលោកគ្រូវាយនេះគឺដល់ពេលគ្រូស្ពេសទៅគឺវាដកគ្លីច្រើនដែរលោកគ្រូបានតម្រឹមណាអញ្ចឹងទាំងនេះគឺត្រូវសរសេរឲ្យស្មើគ្នាណាកូន អរគុណច្រើនអញ្ចឹងថ្ងៃនេះដែរក៏លោកគ្រូនឹងសូមបញ្ចប់នៅសំណេរឲ្យកូនបានធ្វើអញ្ចឹងពេលដែរដល់កូនធ្វើហើយកូនត្រូវតែផ្ញើវាមកឲ្យលោកគ្រូដើម្បីធ្វើការកែលម្អនៅពាក្យពេចន៍ណាដែលកូនមិនទាន់បានបំពេញបានត្រឹមត្រូវបាទលោកគ្រូនឹងរងចាំការផ្ញើមីសេកបស់កូនឲ្យមកលោកគ្រូណាអញ្ចឹងលោកគ្រូនឹងធ្វើការកែនិងដាក់ពិន្ទុឲ្យកូនផងដែរ
អរគុណច្រើនអញ្ចឹងថ្ងៃនេះកូនកុំភ្លេចណាកូនត្រូវតែខិតខំរៀនសូត្រជាមួយលោកគ្រូអ្នកគ្រូគ្រប់មុខវិជ្ជាហើយនឹងពេលទំនេរកូនត្រូវជួយធ្វើកិច្ចការងារឪពុកម្ដាយកូនផងដែរព្រោះកូនទំនេរច្រើននៅផ្ទះអញ្ចឹងកូនកុំដើរលេងទី1គឺកូនអាចនឹងការពារបានពីជំងឺ Covid ហើយកូននៅផ្ទះគឺកូនខ្លាចជាកូនល្អខិតខំរៀនសូត្រអរគុណច្រើនកូនជម្រាបលាបាយបាយ